យពេលវេលាឥតប្រយោជន៍ច្រើនពេកអញ្ចឹងនៅក្នុងហ្នឹងខ្ញុំចង់និយាយថាយើងកុំខំទៅដេញតាមអ្វីដែលវាមិនមែនជារបស់យើងអ្វីដែលយើងគិតថាវាមិនអាចទៅរួចទេកុំខំដេញតាមពេកព្រោះវាហត់នៅពេលមួយដែលយើងដេញតាមគេគឺខ្លួនយើងនេះហត់ខ្លាំងមែនតើអញ្ចឹងយើងកុំខំដេញតាមពេកអីគួរតែគិតនៅអ្វីដែលយើងគួរតែធ្វើវិញអញ្ចឹងណាហើយមួយទៀតកុំមិនដោយនិយាយទៅបើសិនណាជាពេលមួយដែលយើងពេញចិត្តអ្វីមួយយើងប្រកាសជាបណ្ដោយទៅតាមគេយើងធ្វើតាមគេឧទាហរណ៍ថាយើងស្រឡាញ់នរណាម្នាក់និយាយទៅយើងបណ្ដោយតាមចិត្តគេខ្លាំងរហូតដល់ភ្លេចគិតថាខ្លួនឯងនឹងត្រូវការអីចង់បានអីអញ្ចឹងណាអញ្ចឹងកុំបណ្ដោយធ្វើឲ្យគេបានចិត្តធ្វើខ្លួនយើងអស់តម្លៃអញ្ចឹងហើយមួយទៀតកុំលះបង់ច្រើនពេកពេលខ្លះយើងលះបង់ពេលវេលាសម្រាប់គេយើងលះបង់ខ្ញុំអត់និយាយរឿងផ្សេងទេខ្ញុំនិយាយរឿងពេលវេលាមួយចុះយើងចំណាយពេលវេលានឹងការតាក់ទងគេព្យាយាម chat ទៅគេព្យាយាមអឺនិយាយទៅពេលដែលយើងស្រឡាញ់គេគឺយើងមានពេលវេលាគឺយើងផ្ដល់តម្លៃឲ្យគេអញ្ចឹងយើងព្យាយាមដើម្បីគេអញ្ចឹងយើងកុំលះបង់ច្រើនពេកអីព្រោះពេលដែលយើងលះបង់ច្រើនពេកទៅទៅជាពេលខ្លះគេគិតថាយើងអត់មានតម្លៃយើងនឹងតនេអត់មានការងារធ្វើទេហេតុអីក៏យើងព្យាយាមទៅជាមួយគេម្លេះអញ្ចឹងអ្វីដែលខ្ញុំចង់និយាយគឺយើងត្រូវតែស្រឡាញ់ខ្លួនឯងត្រឡប់យកពេលវេលារបស់យើងមកវិញមកធ្វើអ្វីដែលល្អយកមកធ្វើអ្វីដែលមានប្រយោជន៍សម្រាប់ខ្លួនយើងវិញកុំលះបង់ដើម្បីគេច្រើនពេកព្រោះនៅពេលដែលយើងលះបង់ដើម្បីគេច្រើនពេកទៅជារឿងអត់តម្លៃទៅជាគេអត់ឲ្យតម្លៃយើងទេអរគុណ bye bye.